ក្រសួងព្រៃឈើនិងទូរគមនាគមន៍និងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះហត្ថលេខាលើអនុសារណៈសម្រាប់កិច្ចសហប្រតិបត្តិការត្រួតពិនិត្យបច្ចេកវិទ្យាមួយចំនួនកិច្ចសហប្រតិបត្តិការនោះរួមមានរបៀបប្រាថ្នាផ្ទៀងផ្ទាត់ឯកសារ verify.gov.kh ការរៀបចំប្រព័ន្ធបច្ចេកវិទ្យា Digital ការរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងការតភ្ជាប់អ៊ីនធឺណិតផងដែរពិធីចុះហត្ថលេខាលើអនុសារណៈនេះគឺបានធ្វើឡើងនារុស្ស៊ីថ្ងៃទី2ខែសុភាឆ្នាំ2023រវាងរដ្ឋមន្ត្រីក្រសួងព្រៃឈើនិងទូរគមនាគមន៍លោកជាវណ្ណដេតនិងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកឌុទីណាពេលដែលក្រសួងបានឈានចាប់យកនៅការងារផលនេះយើងក៏បានធ្វើការវិតម្លៃផ្នែកអក្សរកម្មឌីជីថលនេះទៅលើវិទ្យាសាស្ត្រយើងប្រមូលដែរហើយក៏បានវិតម្លៃឃើញថាការប្រើប្រាស់នៅប្រព័ន្ធ smartphone សម្រាប់ថ្ងៃគឺមានការចម្រើនខ្លាំងណាស់នៅក្នុងវិទ្យាសាស្ត្រកម្ពុជាយើងមិនថាគាត់ចេះអង់គ្លេសក៏មិនចេះគ្រប់រៀនអាចពីវិទ្យាកុំព្យូទ័រឬក៏អត់ទេហើយគឺទៅអ្វីដែលជាការជាបន្តដំណាក់កាលនេះគឺអាចដែរដល់ការប្រព័ន្ធនេះប្រព័ន្ធបណ្ដាញសង្គមដែលពេញនិយមដែរទូទៅជីវរវត្តជាងមួយចំនួនទៅបីជាគាត់មិនចេះប្រើឲ្យថាពេញលក្ខណៈក៏ប៉ុន្តែការប្រើនៅអាចចំនួនដែលមានលក្ខណៈងាយស្រួលមានការថាចូលបង្ហាញអាប់ឆ្លាតវៃនោះក៏អាចធ្វើបានអញ្ចឹងយើងឃើញថាបើពូមីកសិករយើងអាចមើល YouTube អាចមើលរែង Facebook បានគាត់ក៏អាចប្រើប្រាស់នៅប្រព័ន្ធ Digital ដែលយើងបានរៀបចំទៅជា App មួយចំនួនមានលក្ខណៈងាយស្រួលក្នុងការប្រើដែរបាទអញ្ចឹងការចំនៅប្រព័ន្ធដែលអាចងាយស្រួលក្នុងការប្រើនោះគឺសំខាន់ណាស់យើងមិនយើងគិតថាចង់បាក់ថាអ្នកដែលប្រើប្រាស់គឺជាអ្នកណាហើយគាត់ចូលចិត្តរបៀបមកបាទអញ្ចឹងទាំងងាយស្រួលថាទាំងធ្វើឲ្យចូលចិត្តប្រើចំណបងនេះហើយដែលទៅថ្ងៃមុខយើងនៅមាននៅជាជោគជ័យអ្វីដែលយើងបានកត់គូនោះគឺមានច្បាស់ណាស់មានតាំងពីប្រភេទនៃយើងហៅថា app ដែលអាចជួយក្នុងការដាំដុះក្នុងការបង្ហាញទៅឃើញនៅផលិតផលដែលគាត់ប្រុងនឹងមានអញ្ចឹងឧបមាថាគាត់រៀបចំដាំដំណាំឯមួយចឹងគាត់អាចថតពីទីតាំងគាត់និយាយពីដំណាំដែលគាត់ប្រមដាំហើយនិយាយពីពូជនិយាយពីផលដែលគាត់ត្រៀមប្រមូលបានបាទប៉ុន្តែជាមួយគ្នានឹងផងដែរយើងក៏អាចចូលនៅការណែនាំមួយចំនួនក្នុងការអនុវត្តកសិកម្មល្អតាមរយៈប្រព័ន្ធ smartphone មានអាចប្រព័ន្ធឆ្លាតវៃចំនួនដែរចឹងអាចណែនាំការប្រើជីការប្រើថ្នាំផ្សេងៗតាមតាមភាពជាក់ស្ដែងដែលគាត់អនុវត្តព្រោះថាគាត់ smartphone នេះអាចជួយច្រើនគាត់ថតបានជួយលើកថតជួយវីដេអូជួយនៃបានគ្រប់យ៉ាងបាទចឹងអស់នេះគឺជាការគិតគូរហើយយើងនឹងធ្វើការនេះជាមួយនឹងទីក្រសួងប្រៃសណីនិងជួយកម្មនីគមដើម្បីអភិវឌ្ឍនៅប្រព័ន្ធផលមួយដែលឆ្លាតវៃនឹងបង្កើឲ្យទាំងអស់គ្នានៅក្នុងវិស័យកសិកម្មបាទ
ថ្នាលផ្ទៀងផ្ទាត់ឯកសារ verify.gov.kh គឺជាថ្នាលរបស់រាជរដ្ឋាភិបាលដែលអភិវឌ្ឍដោយក្រសួងប្រសិទ្ធិនិងទូរគមនាគមន៍ត្រូវបានដាក់ឲ្យប្រើក្នុងគោលបំណងលុបបំបាត់ការខ្លែងបន្លំឯកសារផ្ដល់ភាពងាយស្រួលក្នុងការប្រើប្រាស់និងផ្ទៀងផ្ទាត់ភាពមិនត្រឹមត្រូវនៃឯកសារផ្ដល់ទំនុកចិត្តផលចំណេញពេលវេលានឹងកាត់បន្ថយចំណាយនានាព្រមទាំងជំរុញការធ្វើបដិវត្តកម្ម Digital ស្របទៅតាមឧត្តមមានុវត្តជាអន្តរជាតិការផ្ទៀងផ្ទាត់ឯកសារនៅលើថ្នាល verify.gov.kh ត្រូវបានធ្វើឡើងតាមរយៈការដាក់បញ្ចូល QR Code ស្តង់ដារដោយប្រើបច្ចេកវិទ្យាក្នុង Blockchain ដែលមានសុវត្ថិភាពខ្ពស់នៅលើសញ្ញកនៃឯកសារនីមួយៗទន្ទឹមនឹងនេះការប្រើឯកសារដែលមានការដាក់បញ្ចូល QR Code ស្តង់ដារនេះមិនតម្រូវឲ្យមានការធ្វើនិស្សានុគលកម្មទៅលើឯកសារថតចម្លងក្នុងទម្រង់ជាក្រដាស់នោះឡើយ។